Thank you.
ធុរតនត្យសវន្តិមិខ្ញុំព្រះករុណាជាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3ព្រះត្រៃរតខ្ញុំយោនឹងចេញមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធពុះទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គគង់តាមវត្តអារាមនានាចម្រើនពរញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ទាំងក្នុងនិងក្រៅប្រទេសជាពិសេសញាតិញោមដែលជាមូលឡើងតម្លើងវិញណាដកឲ្យបិទក្បាលមីក្រូមួយនោះចោលណាហើយចម្រើនពរញាតិញោមដែលបានអញ្ជើញមកជុំគ្នានៅក្នុងរោងបុណ្យនេះដោយសេចក្តីគោរពរាប់អានរាប់អានញាតិញោមខាងជើងវត្តភ្នំចចកថ្ងៃនេះពិធីបុណ្យ100ថ្ងៃឧទ្ទិសកុសលជូនចំពោះបាសកខំហ៊ឿនដែលគាត់ត្រូវជាប្តីត្រូវជាឪពុកត្រូវជាជីតាបានធ្វើកាលកិរិយាទៅកាន់ប្រលោកខាងមុខអ្នកផ្ដើមបុណ្យថ្ងៃនេះមានឧបាសិកាព្រំគៀវណាញោមព្រំគៀវនេះភរិយារបស់ញោមខំហ៊ឿនអញ្ចឹងណាហើយទី2អ្នកស្រីហែមវណ្ណានឹងលោកទូចពៅព្រមទាំងបុត្រ៣លោកហែមហ៊ីមនិងអ្នកស្រីអឹមសុភ័ណ្ឌព្រមទាំងបុត្រទី4អ្នកស្រីហែមវ៉ាន់នីមអញ្ចឹងណានិងលោកកុយគុណព្រមទាំងបុត្រទី5លោកហែមហុលអញ្ចឹងណានិងអ្នកស្រីនំស្រីណាព្រមទាំងបុត្រ6កញ្ញាហែមស៊ីនួនព្រមទាំងគូដណ្ដឹងបន្តការ7យុវជនហែមលៀងហួតនៅកំឡោះ8យុវជនហែមលៀងហាក់នៅកំឡោះ9កញ្ញាហែមស្រីនីនៅកំងពិធីបុណ្យនេះគឺប្រព្រឹត្តធ្វើនៅគេហដ្ឋានឧបាសិកាព្រំគៀវដែលស្ថិតនៅភូមិកែវចម្រើនឃុំតាំងយ៉ាបស្រុកព្រៃកបាស់ខេត្តតាកែវនេះសូមអនុមោទនានេះគឺជាក្រេទី3ញោមថ្ងៃនេះម្សិលមិញនោះ4ក្រេឡើងចង់ងាប់ជួបអាចារ្យចានេះជួបនៅក្បែរវត្តដុងនេះព្រឹកមិញនេះសម្ដែងធម៌ទេសនាក្រេពីនៅវត្តសេរីធានីស្រុកទឹកឈូខេត្តកំពតជាមួយព្រះអង្គគ្រូជាសមិលា
ឯករាជ្យទី2ទេសនានៅប្រភ្នំក្នុងវត្តប្រភ្នំស្រុកអង្គរជ័យខេត្តកំពតឯករាជ្យទី3នេះនៅភូមិកែវចម្រើនឃុំតាំងយ៉ាបស្រុកព្រៃកបាសខេត្តតាកែវយើងនេះតាមពិតញាតិញោមតាមម្ចាស់បុណ្យប្រាប់ហ្នឹងថាត្រូវសំដែងធួរហ្នឹងម៉ោងប្រហែល7ឥឡូវវាចូលហើយញោម7ហើយខុសខ្វះ1នាទី7ហើយដោយញាតិញោមពុទ្ធបរិស័ទមីក្រូនៅនោះព្រះអង្គបន្តិចក៏បានដែរកុំឲ្យស្រែកហើយញាតិញោមពិសាបបអីហើយញោមហើយអស់អញ្ចឹងបានអង្គុយធ្វើក្រាន់បើមកណាណាពិសាបបហើយហើយអញ្ចឹងមានសູ່លោកតែឆាន់បបហើយនៅទេអត់ទេញោមតាតខារបាវមិនតាន់បានដាក់មួយម៉ាត់ផងញោមព្រោះចាប់កាន់មីក្រូទៅហើយញាតិញោមភ្ញៀវអីបានអញ្ជើញមកនឹងចេះតែហូបតាមដំណើរទៅហើយបើម្ចាស់បុណ្យមកនេះអស់ហើយយើងធรียมស្បោងចាក់ទៅក៏มันមានអ្នកឃើញដែរព្រោះមកជុំគ្នានេះអស់ហើយយ៉ាងម៉េចនេះញោមញោមអាត្មាឈប់នៅវត្តភ្នំចចកនោះប្រហែលជិត2ម៉ោងហើយចាំឲ្យញោមចប់កម្មវិធីទៅវត្តលើស្អាតញោមស្អាតចែកដីអីឃើញគួរចង់ងប់ណាស់ពូទំនងទំនងញោមហើយបើតាមតែមើលផ្ទះហ្នឹងដូចមិនសូវជាច្រើនទេតែវត្តស្អាតញាតញោមហ្នឹងណាហើយលោកច្រើនរៀនបល័យរៀនអីចឹងភ្នំបរិយអាត្មានេះបើបើកសាលាបល័យក៏អត់ខ្វះលោកដែរប៉ុន្តែដោយអាត្មាអត់ហ៊ានទទួលទេព្រោះគេឮតឡុងច័ន្ទថានៅនឹងគេសម្រុកចង់ទៅរៀនមួយក្រែងបានចេះឆ្លាតដូចឡុងច័ន្ទថានោះណាបន្តទៅទេមកមានពីកចេះស្វាយរៀងព្រៃវែងកំពង់ស្ពឺទេសុំអាត្មាថាលោកគ្រូអើយកណាសុំមករៀនមួយលោកគ្រូផងអាត្មាក៏ប្រាប់លោកវិញថាព្រះអង្គអើយវត្តនេះនឹងរាល់ថ្ងៃនឹងចង្ហាន់មិនបបោទេជើងវត្តមានតែ200គ្រួសារក្នុងនោះគ្រាន់តែជាព្រះអង្គការចូល160ហើយបាទមិនដែលបិណ្ឌទេបិណ្ឌមិនសូវបានហើយបាទថ្ងៃសិលវិញមកសិល7អ្នកអីវិញទេហើយបានអាត្មានៅហ្នឹងក៏មានលោកបាន12 14 15សឹកអស់3អស់4ហ្នឹងហើយកាលពីមុននោះបើតាមដឹង2 3 1 2 3 1ហើយបានអាត្មាទៅនៅហ្នឹងទៅក៏លោកគ្រូក៏លោកស្រឡាញ់ពេញចិត្តលោកចេះការពារកូនចៅលោកហ៎ហើយថែមទាំងញាតិញោមឆ្ងាយឆ្ងាយហ្នឹងក៏អណិតឡុងច័ន្ទថាក៏ទៅព្រឹកមិញនេះប្រហែល7ឡានដែរតែអត់បានជួបអាត្មាហ្នឹងដោយអាត្មាជាប់ទេសនានៅខេត្តកំពត
ប្រហែលថ្ងៃមុន4 8 10គេចេះទៅទៅហើយព្រោះខ្លាចឡុងចន្ទថាងប់អូណាអីទៅទៅបើប៉ឹងតែជើងវត្តនេះគឺងប់យូរហើយងប់តាំងឆ្នាំទៅមួយនោះព្រោះបំទៀនមិនសូវមានទេញោមសំដែងការស្មោះត្រង់ខ្មោចក៏មិនសូវមានងប់យូរយូរទៅមួយខ្លះចិត្តទៅចាក់ថ្នាំរស់វិញទៀតខែទឹកឡើងក៏អត់អ្នកលងសត់ទៅចេះហែលទាំងអស់ញោមចឹងគឺរស់ដោយសារញាតិញោមចិត្តឆ្ងាយហ្នឹងក៏អញ្ជើញទៅហ្នឹងហើយអាត្មាសំដែងធម៌ត្នេះទៅនោះទៅនោះត្នេះប្រាប់ញាតិញោមទៅគាត់លើកគ្នាទៅ4ឡាន8ឡាន2ឡានចឹងទៅបានបច្ច័យកសាងខ្លះប្រគេនលោកខ្លះថ្ងៃនេះលោកទេមកអួតថ្ងៃនេះម្ងដប់ជា100,000ឯនេះបានអាត្មាទៅឲ្យត្រេកអរណាស់ចឹងបានវត្តយើងនឹងមានលោកបានបច្ច័យចាយអាត្មាអរព្រោះវាមិនសូវមានបុណ្យអីថ្មផ្ដើមធ្វើបុណ្យមហាសង្ឃទានជប់លៀងលោកមកស្រុកអង្គរបរិយនឹងថ្ងៃទី2ខែ9ធ្វើតាំងមកព្រឹកថ្ងៃត្រង់សម្ដែងធម៌ទេសនាក្រេ6ទេសនាចប់គឺចែកផ្លូវគ្នាញាតិញោមអាចទៅស្ដាប់ធម៌លោកទេសបានក្រេ6តែបើទៅដាក់បាយទៅហូបខ្លួនឯងផងព្រោះលោក150អង្គដំណើរគឺប៉ោងគូចានផ្កាប់ទាំងអស់ញោមហើយចង្ហាននឹងមាន5មុខមកតុកនឹងសរុបទាំងប្រគេនលោកទាំងអីនឹង$155ហើយឆ្លៀតឱកាសពេលនេះថ្លែងអំណរអរគុណតិចចំពោះញោមនៅអូស្ត្រាលីរួមទាំងក្រុមមិត្តពធដែលតែងទៅទៅឥណ្ឌាជាមួយអាត្មានឹងចូលរួមបាន1,500ជាងដុល្លារហើយក៏ថ្លែងអំណរអរគុណចំពោះញោមរស់សផលនៅសហរដ្ឋអាមេរិកបានបបែបបួលមិត្តភ័ក្ដិខ្លាមរៈគាត់នឹងបាន900ដុល្លារដែរបើអរគុណញោមច្រើនហើយមានញាតិញោមនៅស្រុកខ្មែរនឹងខ្លះចូលមកតុកខ្លះមកតុកពីរនាក់បើអរគុណញោមច្រើនដែលបានយកចិត្តទុកដាក់ស្រឡាញ់ពេញចិត្តតើលោកញោមចេះជួយឧបត្ថម្ភអានឹងបានស្រឡាញ់ឯងស្រឡាញ់ចូលចិត្តប៉ុន្មានខែក៏មកឲ្យអឺតវត្តគ្នាម្ដងហើយចេះតែស្រឡាញ់ជាពិសេសអ្នកម្ដុំនឹងហ្មងជាពិសេសយាយយាយម្ដុំនឹងហ្នឹងហើយចឹងបានថាញាតិញោមទាំងអស់គ្នាថ្ងៃនេះអាត្មាសម្ដែងធម៌ទេសនាក្រេទី3បញ្ចប់ឲ្យទៅវត្តទូស្អែកហ្នឹងដូចជាទំនេរមួយថ្ងៃប៉ុន្តែគេមន្តទៅសូត្រមន្តសូត្រមន្តគេថាឡុងចន្ទថានឹងសូត្រប៉ាកែឥឡូវទៅសូត្រមន្តមកពេលមើលវាអស់ប្រមាណលុយព្រោះអាត្មាសូត្រសាហាវណាស់ញោមមិនធម្មតាទេសូត្រគេប្រកេនគេប្រងប្រកេន 20,000 សូត្រឡើងគេប្រកេន 100,000 មិនធម្មតាទេញោមរហូតដល់ឲ្យខ្លាំងពេកប្រមាណខែមុនអាប្តីប្រពន្ធគេអត់ត្រូវគ្នាការហើយវាចេះតែដេកបែកគ្នាវាឲ្យឯងទៅជួយផ្សំផ្គុំឲ្យត្រូវគ្នាទៅដល់លេងសូតអើសូតធ្ងន់ណាស់ធម្មចក្រដាក់សាក់មេវិញទៅអស់យានីវិញអីទៅអស់ហើយប្រែប្រហុងប្រែអីអូ
ហឹកហាក់មកចង់បោះចង់អីឲ្យម៉ាសេតញោមបានតែ3ថ្ងៃមីស្រីរត់ចោលអាប្រុសបាត់វាខូចយហោឯងអស់ហលីងអាត្មាឈប់សូត្រមន្តចិត្ត3ឆ្នាំញោមឥឡូវទៀតអេសក់ចូលមុខដល់ហើយញោមមែននេះហើយបបទេញោមអើយណែដល់អាចឹងទៅក៏នឹកឃើញតែលេងចង់សូត្រអីពួកនេះទៅហើយវាខូចយហោខូចយហោអាត្មាខូចមកពេលនឹងខូចខូចទៅងន់ហើយដល់អាចឹងទៅគេមិនអាត្មាអត់ហ៊ានទៅគេនៅចង់បានអាត្មាមិនទៅហើយជាពិសេសស្រោចទឹកអូចង់មកអាត្មានឹងស្រោចអាត្មាតែអត់ទេមិនលោកគ្រូធំអាត្មាមិនពួកឯងក៏ទេខុសគ្នាលោកគ្រូធំលោកស្រោចទឹកលោកអីចឹងទៅអាត្មាបានតែទេទេហើយនិយាយដើមគេប៉ុណ្្នឹងហើយញាតិញោមញាតិញោមគេចំណាំនិយាយថាលោកហ្នឹងទេសនានិយាយតែដើមគេឡាយលើគេនិយាយចឹងហ៎ហើយដឹងហើយនិយាយដើមគេខំមុនរងាប់អីឆ្ងល់ហើយនេះក៏មិនធ្វើអីតើមិនលោកណាមិននិយាយដើមគេទេណាបើដឹងតែលោកនេះគ្មានអំណោយទានហើយនេះញោមឯងនៅប្រឹងមកមិនឆ្ងល់បាយសាពះទេតម្លាក់ដៃទៅគួយស្ងៀមទៅក្រែងទៅវិញអេវ៉ាំងយូតំណប់ជើងគេបានទៅមុនតែសាពះខ្លាំងពេកហ្នឹងចប់ដៃអញ្ចឹងបាទអាត្មាជាគិតថាអាត្មានិយាយសំដែងហ្នឹងគឺទេសនាហ្នឹងមានលេងខ្លះមានមិនលេងខ្លះគោលបំណងគឺចង់ឲ្យយាយតាសប្បាយចិត្តចង់ឲ្យអ្នកស្ដាប់ហ្នឹងស្ដាប់បានយូរហើយអាត្មាធ្វើអញ្ចឹងជោគជ័យមែនទេសនាមិនសូវមានអ្នករត់ចោលរោងមាននឹងវយថែមឃើញទេប៉ិនអ្នកដែលទេសមិនដូចអាត្មាដូចមិនឃើញស្អីទៅឯណាដែរហើយអ្នកមុនដឹងតែលោកនឹងទេសអត់ប្រយោជន៍នឹងខំមុនទៅស្អីឆ្ងល់អញ្ចឹងមែនទេយាយមុនទៅស្អីមុនលោកណាត្រឹមត្រូវតែអាត្មាប្រាប់ឲ្យតែអាត្មាអត់ត្រឹមត្រូវប្រមាណទេបងមើលមុខនេះមុខមិនមិនហឹងមកមុខនេះឲ្យតែហើបាយខ្លាំងមុខឡើងទៅយោមយោមមកមុខវាធ្វើទុកចិត្ត10ឆ្នាំហើយអត់បាត់សោះឆ្នាំអីក៏មិនបាត់ឲ្យតែល្ងាចឡើងហើតបាយដឹងអីមិនហើយញោមឯងនឹងដូចអាត្មាអត់ហើយញោមអ្នកព្រំដូចគ្នាទេដូចគ្នាអាចរាប់អានគ្នាបានអីចឹងហ្នឹងហើយថ្ងៃនេះដោយកូនចៅប្រុសស្រីបានបាត់បង់លោកឪពុកអីគាត់ស្លាប់អាយុប្រមាណញោម67អីឆ្នាំអីឆ្នាំរោងឆ្នាំរោង67ហ៎ខោះរោង63បងអូអាត្មាមួយឆ្នាំញោមអាត្មាម៉ែអាត្មាម៉ែអូអាត្មាគឺអាយុ67ទាំងពីរតំណាល់គ្នាបងខ្សែចិនគេមិនអោយយល់ទេគេថាឆុងបើតែឆុងខ្មោចអីកូន8អីឆុងស្អីបើមកពោះស្អាតជាងគេទៅឡុងយន្តាមួយហ្នឹងញោមរៀងសំជាងគេច្រមុះក៏ស្អាតមុខក៏ស្អាតអាត្មាឆ្លោះក្នុងនេះទេឆ្លោះក្នុងទូរស័ព្ទណាមានអស់ប្រហែលមួយទូរស័ព្ទយើងចឹងមែនទេយាយណាហើយគាត់ស្លាប់នឹងដោយសារអីខ្ញុំក៏ឈឺឬក៏មិនណាឈឺអាណិតគាត់អើយអាណិតបើគុំតែឈឺក៏មិនអត់ស្លាប់ទេញោមយឺ
มันសំសោះគាត់ទៅប៉ុន្តែញោមញោមកុំឈឺណាញោមណាកុំឈឺជាអស់គ្នាទៅណាយើងម្នាក់ម្នាក់អត់មានអាណាចង់ឈឺទេញោមណាហើយក៏អត់មានអាណាចង់ស្លាប់ហើយបើស្លាប់ក៏គ្មានអាណាចង់ទៅប្រែតដែរមែនទេញោមចង់ទៅឋានសួគ៌អញ្ចឹងបានអ្នកប្រាជ្ញទាំងឡាយលោកសំដែងថារបស់ដែលយើងសុំមិនបានមាន4អាមាន4នឹងញោមកំពុងសុំរាល់ថ្ងៃប៉ុន្តែអ្នកប្រាជ្ញទាំងឡាយលោកសំដែងថាអានឹងសុំអត់បានទេប៉ុន្តែយើងនៅតែសុំហើយចាំមើលអាត្មានិយាយមើលត្រូវអត់ទី1សុំឲ្យមានទ្រព្យសម្បត្តិកើតមានដល់គ្រួសារខ្លួនឯងហើយឡើងឯងមានឲ្យធូកសុំទេញោមមានបងព្រះទេឃើញទេនិយាយឲ្យស្មោះត្រង់អញ្ចឹងចាត់កូនឪកំពុងតែសុំរាល់ថ្ងៃប៉ុន្តែអ្នកប្រាជ្ញទាំងឡាយលោកសំដែងថាអានឹងសុំអត់បានទេសុំមិនបានទេសុំថាឲ្យមានទ្រព្យសម្បត្តិឲ្យធូកមុខព្រះខ្លះ3សរសៃខ្លះមាន3អីមកបាច់ទៅយាយដល់ច្រើនអញដល់សុំកូនអញច្រើនដល់សុំដល់សុំស្អីខ្លះទេដល់សុំព្រះអង្គអើយព្រះអង្គមកមកអីអើយអើយព្រះអង្គអើយព្រះអង្គឲ្យកូនខ្ញុំមោស៊ីមានបាននៅបាត់ត្បងនៅកោះកុងកំអុយឆ្លោះគ្នាលេងគ្នាថ្ងៃមុនឲ្យបញ្ចប់គ្នាវិញទៅព្រះអង្គអើយព្រះអង្គអាណាមិនតាំងមានឲ្យវាមានឲ្យខ្ញុំនេះយូរសពចាក់ទុយនេះឲ្យត្រូវព្រះអង្គអើយ3ថ្ងៃឲ្យព្រះអង្គមិនដល់ត្រូវមករៀលទេព្រះអង្គអើយព្រះអង្គណាខ្លាំងជាងគេយាយព្រំនេះមកណែណែសុំរាល់ថ្ងៃហើយថ្ងៃសិលអីមុខព្រះញាតិញោមចែករំលែកម្នាក់មួយផងអ្នកមើលទស្សនាអើសុំសពសុំគ្រប់ហើយទៅតាអាចពាក់លុយមិនសងក៏ទៅបងព្រះឲ្យជួយទៀតព្រះអង្គអើយអានឹងវា4ខែខែនេះឲ្យព្រះអង្គអើយចង់ទៅបានមួយខែ100,000បានតែ15,000ទេព្រះអង្គអើយជួយមិនឲ្យបានមកបានកាលណាថ្វាយជែកមួយស្នាតណែវាចេះលោកដល់អាអ្នកចំណានគេទៅសុំព្រះទៀតបន់ទៀតព្រះអង្គអើយព្រះអង្គអានៅផ្ទះខ្ញុំនឹងរស់ស៊ីអីក៏មានមកមិនព្រះអង្គជួយវាលឿនព្រះអង្គអើយព្រះអង្គណែវាតើអញ្ចឹងទៅញោមអាមនុស្សកំណត់អាក្រក់តុយណាក៏អាក្រក់ញោមអាមនុស្សអញ្ចឹងបានតែងាប់កុំទៅទេសឲ្យអីវិញស្អប់ណាចេញមកគឺអក្រក់អញ្ចឹងហើយឲ្យធូកសួរថាធ្វើអីទាំងដុតបន់ព្រះបួងសួងសុំសក់សុំចម្រើនណែវាចេះទៅវិញប៉ុន្តែសុំមិនបានផងហ្នឹងឯងក៏ប្រឹងសុំមកម៉េចឆ្ងល់បើសុំបានសុំបានណាសុំថាឲ្យអ្នកនោះមួយរលាយដូចបាល់ត្រូវទឹកគាត់ឲ្យធូកហើយលាយខ្សុលអាហ្នឹងដល់បកកែមែនមកអីបងឲ្យគេអាលេអត់អាលេលេងឈឺខ្លួនឯងតែ2ខែទៅបាត់អាម៉េចមិនប្រឹងទៀតទៅយាយមកដុំភូមិស្អីគេនេះកែវចម្រើនយាយភូមិកែវស្វាយភូមិសែនណឹងហើយនេះច្រើនគ្នាគ្នាសង្ស័យចាំវិជ្ជាអីទៅឯងវាប្រលប់នេះណែអញ្ចឹងបានថាសុំមិនបានទេអាត្មានិយាយត្រង់ចូលវស្សាមួយឆ្នាំអាត្មាអុជធូកអត់បាន2ដងផងហ្នឹងលោកគេគ្រប់គ្នាគេដាក់5 6 9 5 6 9អាត្មាអត់អុជសុទ្ធ
កាលប្រហែលឆ្នាំមុនអត់អុចមកដើមសុបមកមែនដល់ចាំអុចធូបបានថ្វាយគុំបានបន់ចេញពីចិត្តយើងហ្នឹងទៅចិត្តជ្រះថ្លៃចំពោះពុទ្ធគុណធម្មគុណសង្ឃគុណថ្វាយបង្គំបន់បានទៅហើយហើយឯងថាបើអត់មានធូបអត់បានបន់ទេវ៉ៃអត់បានអុចផងកលែងថាអុចចុះអុចឡើងបើព្រះចេះរត់រត់ចោលសាលាឆាន់ខ្វះកលែងដោតធុលេងដាក់កលែងដោតមុខព្រះលេងបើចង់បបិនពីងទឹកអាប្រដាប់ដោតធុយាយនោះមកមកបាច់យាយនោះមកមកដៃយាយនោះមកមកដៃយាយនោះមកមកបាច់យាយនៅតែអញអត់ដាក់9ទេអញយកមកមកដុំអញដាក់ទាំងអស់ដាក់ទាំងអស់ម៉ែហើយហើយធ្វើមកអេអូអេអូនឹងបងស្រីខ្លះទេបានប្រហែល10នាទីលេងឆេះទូងហ្មងញោមផ្អើលចៃជើងគ្នាធ្ងន់ជាងគេគឺព្រះអាណិតព្រះអើយអាណិតញោមប្រភ័ក្រឡើងខ្មៅងុញផ្សែងរោលហើយជាបន់ព្រះឲ្យស្អាតឲ្យល្អបើផ្សែងរោលមុខព្រះឲ្យអនាគតទៅលើវិញ្ញូងទៀតនិយាយហ្នឹងណែអញ្ចឹងគឺចេញពីចិត្តទេញាតញោមសុំមិនបានទេហើយជាមើលអាត្មាត្រឡប់មកមកមកឲ្យញាតញោមស្ដាប់វិញអាហ្នឹងសុំអត់បានទេទី2សុំឲ្យមានកតញ្ញូគេឈ្មោះកើតមានដល់ក្រុមគ្រួសារខ្លួនអាហ្នឹងក៏សុំអត់បានដែរសុំឲ្យមានបងមានស័កនោះណាបានព្រះសុំឲ្យព្រះអង្គជួយបានបុណ្យបានស័កនឹងក៏សុំមិនបានដែរហើយជាមើលអាត្មាទេត្រឡប់មកវិញថាសុំមិនបានតើធ្វើយ៉ាងម៉េចបានបានចាំស្ដាប់អានឹងទី2ទី3សុំថាកុំឲ្យមានរូបណែអានឹងសុំជាងគេទាំងអស់ទៅវត្តណៃសិលអីហ្នឹងយកបាយមកស្រាក់សម្លមកស្រាក់ទៅឲ្យធូបមុខព្រះព្រះអង្គអើយព្រះអង្គសុំកុំឲ្យខ្ញុំព្រះអង្គឈឺកុំឲ្យអីអាឈឺក្បាលឈឺក្បូងឈឺជង្គង់ឈឺអីហ្នឹងអាលែអាលែងទុកនៅវត្តប្រកេនលោកឲ្យអោទៅណែវាទៅជាឲ្យលោកវិញឲ្យជំងឺហើយធ្វើដូចលោកនោះអត់ខ្លាចងាប់ហើយចាំបងញោមឯងឲ្យជំងឺលោកទៅបើលោកឈឺបានណាមើលោកមានគ្នាណាសេះឈ្មោលឈ្មោលគេថាអ្នកឈឺគ្មានគ្នាដូចរងាគ្មានភួយចង់ឲ្យគេជួយទៅជួយខ្លួនឯងហើយលោកនោះមានណាជួយបងញោមឯងបើប្តីឈឺបានប្រពន្ធប្រពន្ធឈឺបានប្តីបើលោកបើលោកឈឺមានបានស្អីបានតែចែកដីហ្នឹងហ្នឹងចឹងកុំឲ្យលោកកន្លែងហ្នឹងណាបាទអាត្មាដឹងរឿងព្រោះចុះពីសាលាឆានមកលេងទៅយេមិនដូចដើរក្តោបក្តោបជង្គង់អូដូចគុណអើយឈឺជង្គង់ណាឥឡូវអាចជំងឺទៅទុកប្រកេដូចគុណនោះនេះហាអាត្មាហ្នឹងបើក្មេងដាក់បាត់ដៃធ្លាក់លើកម្មយដាស្អប់អាមនស្ងោអីមិនប្រកេនឯងមកប្រកេនជំងឺឯងហើយប្រកេនអាកន្លែងណាមិនប្រកេនមកប្រកេនអាឈឺជង្គង់អាមើលកំពុងអាតបទេសគេរហូតចេះអត់ស្រួលទេញោមនិយាយចេញមកអត់ស្អាតសោះមកមួយទៀតសុំថាបើអស់ជីវិតឲ្យបានតកោឋានសួគ៌អត់បានទៀតញាតញោមឥឡូវសុំមិនបានទេធ្វើដូចម្តេចបានបានឥឡូវញាតញោមស្ដាប់មកវិញទៀតទី1សុំថាឲ្យមានទ្រព្យសម្បត្តិសុំព្រះថាសុំអើយសុំអត់បានទេចង់ឲ្យបានទ្រព្យសម្បត្តិត្រូវធ្វើដូចម្តេចអនាគតទៅជាតិបច្ចុប្បន្នត្រូវខំរកបច្ចុប្បន្នត្រូវខំរកត្រូវខំរកឃើញទេមួយទៀតអនាគតទៅជាតិចង់ឲ្យសម្បូរទ្រព្យសម្បត្តិជាតិនេះណាអាជាតិរស់នៅហ្នឹងប្រឹងឲ្យទៀនឲ្យទៀនឲ្យហ្មិចលោកបណ្ឌបាទក៏ដាក់បាយបាទលោកអ្នកគ្មានអ្នកអត់អីដាច់ពេលដាច់វេលាអី
មកអញ្ចឹងទៅក៏រៀបចំឲ្យលោកអីឲ្យលោកច្រឡំឲ្យកត់មកពេលអីចឹងទៅគ្នាឲ្យកត់មកពេលអីចឹងទៅឬក៏អ្នកណាអ្នកណីដាច់ពេលអីឥឡូវភូមិយើងឮថាអ្នកណាទេឥឡូវដាច់ពេលអត់មានកោអត់មានអីទេបើយើងដឹងតំណឹងយក10កំប៉ុង20កំប៉ុងឲ្យណែអាយើងឲ្យគេអារបស់ហូបចុកហ្នឹងមានបាយមានទឹកមាននំចំណីត្រីសាច់ជាដើមហ្នឹងឯងកន្លែងហ្នឹងហើយជាហេតុជាផលនាំឲ្យយើងសម្បូរទ្រព្យសម្បត្តិអនាគតជាតិអ្នកដែលក្ររោគអីស៊ីមិនបានជាតិហ្នឹងខ្ញុំគេជួនក៏បានជួនក៏អត់ពីមុនមកពីជាតិមុនមិនដែលឲ្យស្អីអាណាស៊ីសោះបានជាតិនេះមកគេមកអីស៊ីវិញអាហ្នឹងវាអញ្ចឹងតាយកញាតញោមចំណាំនិយាយថាអេម្នាក់នេះមានអំណោយទានទៅវិញអេម្នាក់នោះដូចអត់អំណោយទានអាមនុស្សមានអំណោយទានមនុស្សហ្នឹងធ្លាប់ឲ្យទានពីជាតិមុនជាតិនេះធ្លាប់ឲ្យទៀតអ្នកហ្នឹងសម្បូរញាតបដ ாய் អាមនុស្សអត់អំណោយទានបានឯងមនុស្សហ្នឹងមិនដែលឲ្យទានអាណាសោះចង់អាណាឈឺអាណាកោវតាណាសោធណាសង្កហអត់ខ្វល់បន់ឲ្យតែគេងប់យកលុយតែ3000ក៏មកកំប៉ុងស៊ីមិនស្អាតទេដាក់2ស្បងមកវិញទៀតនេះអាហ្នឹងមនុស្សអត់មិនឲ្យទានឃើញទេអញ្ចឹងចង់បានទ្រព្យសម្បត្តិបែរមកវិញថាមានតែញាតញោមឧស្សាហ៍ឲ្យទានឲ្យទានមិនមែនមែនឲ្យដល់តែភ្លេចគិតទេណាឲ្យហ្នឹងគឺអ្នកចិត្តអ្នកខាងអីក៏ឲ្យប៉ុន្តែហាមកុំឲ្យអាស៊ីសល់ហាមដាច់ខាតចង់ចែកទានដល់ណាចង់ឲ្យទានដល់ណាញាតញោមចាំអាត្មាប្រាប់មុននឹងឲ្យទានមុននឹងឲ្យចែកគេញាតញោមកុំតន់ហូបបែងចែកសិនណែអា5ផ្លែនេះទុកឲ្យអ្នកចិត្តផ្ទះយើងហើយអា10 20នេះអានឹងយើងហូបគ្នាយើងចែកឲ្យដាច់ចឹងហើយចាំហូបអានឹងអនាគតទៅវាល្អញោមណាហើយដល់យើងមិនណាអត់ដាក់មកស៊ីសិនទៅសល់ប៉ុន្មានចាំឲ្យគេអានឹងផលបានមកវិញបានតែរបស់សល់សល់ដែរណាញោមឧបមាថាបានប្រពន្ធអីអានេះគេលេងចោល2ដងហើយបានមកដល់ឯងចឹងណាអានឹងអានឹងវាអញ្ចឹងញោមវាត្រូវតែអញ្ចឹងហើយបានប្តីសត្វតែកំតិចប្តីហ្នឹងប្តីល្អត្រឹមត្រូវដូចឡុងចន្ទថារកអត់បានដល់បានអាប្តីលេងមួយថ្ងៃសវណ្ណ4ដងហើយហ្នឹងអញ្ចឹងមែនទេតាទេឡុងចន្ទថាណាបានទៅប្តីសំណាងកំណត់ចេះគិតមហូបក៏ចេះធ្វើដាំបាយស្លោអីចេះមកចប់បោកខោអាវខ្លួនឯងអត់បោកឲ្យគេចេះមកចប់អូអាត្មាចេះមកចប់ហ្នឹងមិនល្ងងទេកុំថាប៊ូសលោកល្ងងខ្លះគេថាប៊ូសលោកល្ងងចាំតែឆានស្រាប់តួយូអូនក៏ស្ដើងហើយអូនប៊ូសលោកគេឲ្យរៀនសពរៀនគ្រប់ចេះមកចប់ស្លោក៏គូស្លោប៉ះហើស្លោមកជូឆាជៀនឆាគ្រឿងអឺឆាស្ពីនិយាយទៅចេញទឹកមាត់ចេះមកចប់ហ្នឹងបាយដាំមួយឆ្នាំបាន3មុខលឿងមួយដុំអឺឆៅមួយដុំជ្រៃខ្វែកមួយដុំហើយញោមឯងធ្វើបានញោមឯងបើចង់ស្លញោមឯងតែមានបន្លែគ្រប់គ្រាន់លោកឆ្នាំលេខ10លហុង3ផ្លែត្រីខ2កំប៉ុងអស់ឲ្យលិញគ្មានសល់ទេទឹកពេញមួយឆ្នាំឆានខ្ទេចគ្មានសល់ទេកុំចេះហ៊ានចេះមកជាប់ហ្នឹងអញ្ចឹងបើអ្នកណាបានសំណាងហើយណែមិននិយាយលេងសើចទេញោមចេះមកជាប់ហ្នឹងពួកបុស្សលោកមិនចាំតែឆានស្រាប់ទេណា
អាត្មាទៅរៀននៅខេត្តកពត32អង្គមកវេនដាំបាយ2អង្គមកវេនដាំបាយ2អង្គមកអង្គស្លោមកអង្គដាំហើយបង្កើនៅវត្តកពោអាត្មាវត្តកំណើតអាត្មានេះស្រួលហ៎8ដល់10អង្គផ្លែលហុង2ផ្លែត្រីខ2កំប៉ុងឆ្លាំងលេខ10បលាយអត់មានចិត្តឲ្យនៅបោះដាក់ដូចញោមនេះចិត្តខ្វាច់ភ្លឹបបុបចោះឆ្នាំងវធំបោះខ្ពើមខុសគលគីដំដំដំចងហើយវល់ភ្លុករីអណារីងាប់ងាប់អស់គ្នាវល់អីមកម៉ាថៃខពីកំប៉ុងឲ្យលោកបែង10អង្គហើយចង់និយាយនេះមែនហ្នឹងងាប់ហើយមិនធម្មតាណាហើយញោមឯងធ្វើចេញឯងប៉ុណ្ណឹងធ្វើមិនចេញទេហើយទឹកឡើងពេញឆ្នាំដល់អស់ម៉ែដូចដំណាំពលពតដែលពីគោមកខ្វោកគាត់មានប៉ះលហុងម៉ាក់អាម៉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 ានេះទេញោមប៉ុន្តែរស់ដែរញោមដល់សួរទៅលោកឆ្ងាញ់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 នេះចេះមកចំនឹងធម្មតាទេមិនមែនបួសលោកឲ្យមិនចេះអីណាចេះទាំងអស់ប៉ុន្តែនិយាយដើមគេមិនសូវចេះទេបើមកពីញោមឯងបរៀនមុនញោមញោមនិយាយដើមលោកមុនសលោកនេះចេះលោកនេះចុះលោកនេះទេចេះលោកនេះទេចុះអូសពគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែពេលលោកនិយាយដើមវិញដាំងស្អែកណាលោកអីខុសគេនិយាយដើមគេប្រសក់ហ្នឹងនិយាយដើមលោកមុនចាក់រុកលោកមុនបុកប្រសាំងឆ្កៀលលោកមុនហ្នឹងបានលោកឆ្កៀលតាមក្រោយហ្នឹងមានក្របឯណាបញ្ញោបាយឆ្កៀលអស់ហើយហ្នឹងណាអាហ្នឹងវាម្ដងម្នាក់ហ្នឹងដល់លោកម៉ត់ម៉ត់ចឹងមែនហើយអ្នកគេថាទៅសង្ងំចឹងមែនហើយណានៅបើតើអញ្ចឹងទៅដល់លោកតលោកនេះស្អីអញ្ចឹងតគេហូតអឺវាអញ្ចឹងមនុស្សមានមាត់ដូចគ្នាអញ្ចឹងមែនទេខ្ញុំយល់ធម្មជាតិបកកើតមកឲ្យមានមាត់សម្រាប់និយាយតាភ្នែកមាន2តិចមាន2ច្រមុះមាន2មាត់មានមួយជើងស្ដាំមួយជើងឆ្វេងមួយដៃឆ្វេងមួយដៃស្ដាំមួយពីរទាំងអស់ភ្នែកស្ដាំមើលធោអាភ្នែកឆ្វេងមើលអាណាលួយតំណប់ជើងវាចែកគ្នាអញ្ចឹងតាជាស្ដាំស្ដាប់ធោះចិត្តជាឆ្វេងអាណាជាបចោយើងស្ដាប់អាត្មាស្ដាប់ទាំងអស់ហ្នឹងហើយយមោះក៏អញ្ចឹងដែរអានេះហាត់ទឹកអត់អាខាងឆ្វេងហាត់ផោមតើបាទចេះស្មានញោមឯងដឹងស្អុយយឹមវាចេះសោយទៀតមិនបាច់សោយដូចទេអូនអាហ្នឹងវាត្រូវហើយអញ្ចឹងអើដៃស្ដាំសម្រាប់ការមហូបការអីហូបបាយដៃឆ្វេងចូលប្រគល់មិនឃើញទេជើងស្ដាំសម្រាប់សួររបស់យើងអាជើងឆ្វេងចំណុកដោរបស់គេគេមិនឃើញអាហ្នឹងវាអញ្ចឹងណាញោមអញ្ចឹងហ៎ធម្មជាតិវាបង្កើតមកអញ្ចឹងហើយមានមាត់សម្រាប់និយាយហើយណាហើយដល់យើងមិននិយាយអាហ្នឹងវាមិនកើតដោយលោកទេហ្នឹងបើលោកមិននិយាយមិនចេញអញ្ចឹងទៅលោកនិយាយណាហ្នឹងវាមួយយ៉ាងម្នាក់ទៅញាតិញោមពុទ្ធបរិស័ទស្រីប្រុសកៅចម្រើនទាំងឡាយណាឥឡូវបែរមកវិញថាសុំថាឲ្យមានទ្រព្យសម្បត្តិហ្នឹងសុំមិនបានទេណាចាំបើចង់បានត្រូវចេះឲ្យទានដល់អ្នកណាក៏ដោយកុំរើសអើងមិនបាច់រើសអើងទេអ្នកណាដែលអត់អ្នកណាដែលដាច់ពេលឲ្យគេទៅយល់ទេអទី2សុំថាឲ្យមានកតញ្ញូគេឈ្មោះយុស័កធំកើតមានដល់ក្រុមគ្រូសាខ្លួនឯងសុំមិនបានទេធ្វើមិនបានចុះធ្វើមិនបានញាតិញោមអាសុំមិនបានធ្វើទៅបានឃើញគេមានត្រេកអរឃើញគេបានយុស័កធំត្រេកអរនឹងគេអនាគតជាទៅធំដូចគេអញ្ចឹងយើងចេះតែបានយុស័កតូចចង់បានធំទៅតូចចង់បានធំទៅតូចនិយាយតាមផ្លូវធម៌គឺតូចចំណែនគេនឹងឯង
អាចំណែនគេនឹងគ្មានបានធ្វើធំឯមួយជីវិតនៅតែកូនចៅគឺរហូតឲ្យតែមានទោសចំណែនអញ្ចឹងញោមកុំចំណែនអាត្មារើថ្ងៃអត់ចេះចំណែនពីណាទេអ្នកណាមានជួយអអ្នកណាក្រជួយអណិតគេបានយកសាក់បានអីធំត្រីអអគេទៅអាត្មាមិនដែលខ្វល់ហើយមានញោមញោមគាត់មកសួរអាត្មាគុណឯងទេសនាល្បីអាប៉ណ្ណឹងព្រមធ្វើសក្កិយអីគេអត់ទេនៅធ្វើតលោកអញ្ចឹងធ្វើសក្កិយគេទៅឆាប់មានចំអ្ហ្មៃបានយោបាយនិយាយអញ្ចឹងអូតម្ដុំកណាគេធ្វើសក្កិយតែ2ឆ្នាំហ្នឹងផ្ទះម៉ែម៉ែគេប៉ុណ្ណាណៃហ្នឹងឡានគេជិះមកម្ហឹងម៉ូតូអូជ្រូកអីបងប្អូនគេចិញ្ចឹមគេទិញខ្សែទិញអីគុណឯងបើមិនធ្វើសក្កិយទេជួយម៉ែអ៊ំបានទេអាត្មារអូអានេះបែបគេទាញម៉ែអ៊ំគេទៅប្រែទាំងអស់ញោមហើយអាត្មាថាបើធ្វើទៅចៅអធិការវត្តអីមិនក៏មានកើតចៅអធិការខ្លះហ្នឹងទេសនាគ្មានអណាមុនហ្នឹងមានកើតដែរអីសង្កទានស្អីមករោគ 50,000 ថាប៉ុណ្ណឹងចុះអីទេសនាមួយខែខ្មោចងាប់មួយហ្នឹងឯងមានលុយធ្វើផ្ទះឲ្យម៉ែហ្នឹងអាហ្នឹងកូនណងហ្មងហ្នឹងយើងពិចារណាឲ្យដល់ដល់អាត្មាមិនចង់និយាយទេតែនិយាយទៅវាប៉ះច្រើនមិនចង់និយាយគាត់ថាធ្វើសង្ឃាឆាប់មានហ្នឹងគេថាអញ្ចឹងធ្វើសង្ឃាឆាប់មានមែនញោមលុយលុយកឋិនអានឆាប់មានឲ្យលុយភ្ជុំបានមក 20,000 ដុល្លារកសាង 5,000 ដុល្លារសល់ 15,000 ចែកអាចារ្យម្នាក់ 200 ដុល្លារបាត់មកចិត្តឈឹងសល់ប្រហែលអាញ់អាត្មាតាមដានដឹងទាំងអស់ហ្នឹងហើយមិនចង់ឲ្យអាត្មានិយាយតែអាត្មានិយាយឥឡូវវាបបាក់ខ្ជិលតែចឹងចឹងបានយកទៅមានស្អីអាលុយវត្តលុយកសាងយកទៅមានស្អីទៅទិញម៉ូតូឲ្យម៉ែជិះនេះជិះមិនស្រួលបុកដំធ្នោតងាប់ទាំងម៉ែទាំងអ៊ូទៀតវាលុយក្តៅក្រហាយវាទាញរត់តែកន្លែងងាប់ហ្នឹងណាប៉ុណ្ណឹងមិនដឹងខ្យល់ទៀតឆ្ងល់អាត្មាមិនធ្វើនឹងវាមានហេតុបានអាត្មាមិនធ្វើនឹងមកជាតិនេះអត់ធ្វើហ្មងខ្ញុំអត់ធ្វើហ្មងធ្វើទៅលោកធម្មតាអញ្ចឹងសឹកទៅយកប្រពន្ធស្រួលឥឡូវចិត្តសឹកហើយ3ឆ្នាំទៀតទៅដាក់ចិត្តបួស20ឆ្នាំឥឡូវ7 10ហើយ3ឆ្នាំទៀតសឹកយកប្រពន្ធប្រពន្ធ2ទៅ5ប្រពន្ធបាច់សើចឲ្យមើលមុខហើយទៅ2-5យកមួយលេងមួយយកមួយលេងមួយគ្រប់5ទៅបោះវិញម្ដោយចង់លោកវាធ្វើតែចឹងញោមអើនិយាយលេងទេហ្នឹងហើយតែមានមកគ្រូសាមានតែមួយហ្នឹងណាមានតែមួយហ្នឹងណាតែមាន4-5ណាដូចចឹងគេរស់ញោមចេះនិយាយលេងចេះនិយាយឲ្យញោមឯងបានសើចលេងហ្នឹងយល់ទេណានេះគ្រាន់ណាផ្ដាំផ្ញើញាតញោមអញ្ចឹងថាចង់បានយុសៈធំកុំចំណែនគេអានឹងទី2ទី3បើញោមមិនចង់ឈឺសុំមិនបានទេណាធ្វើឲ្យបានកុំប្រកែកបៀតបៀនវៃដំច្រំភក្តិគេមនុស្សក្តីសัตว์ក្តីកុំវៃប៉ុន្តែឯងឥឡូវកុំវៃស្អីហាលតែស្រូវគ្រាន់តែមន់កាយបន្តិចចោលឲ្យបាក់ជើងវិញនោះម្ចាស់គេមិនឃើញយកកជើគ្រប់ឲ្យដាក់ដុំថ្មពីលើមកដុំទៀតគេសួរធ្វើអីយាយអើគ្រប់ជេរកតេលកបឲ្យវាហើពុបស្រូវក៏តាមពុតមងគេក្នុងនឹងសោះមុខដូចយាយកែចម្រើនហ្នឹងមិនដឹងយាយមួយណាអាថ្ងៃពេកអត់ហ៊ានប៉ើងមើលខ្លាចគេឃើញសក់ចិត្តរៀងប្លុកបន្តិចអូអូកជើហ្នឹងអូក្រោកខ្លាចគេឃើញតែផ្ងាមងងែងងែងដល់ចឹងអូខ្វោចចឹងទៅដល់ក្រោកផ្ទះម៉ែបោចមកមហឹកអាចៅឲ្យផ្លោយវាសួរចុះយាយបានមងណាស៊ីបានមងណាស្ងោនឹងយាយមិនបាច់មងទេអាស៊ីស៊ីដល់
ក៏មកច្រើនហើយប្រយ័ត្នគុកទាំងឯងទាំងឯងអញចោលលេងនឹងវាបាក់ជើងមែនទេអីមុខដូចយាយនេះនេះយាយនេះយាយនេះមុខស្អាតដល់ហើយញោមមុខយ៉ាប់ជើងម៉ែអាត្មាទៀតមុខហ្នឹងអញ្ចឹងបានថានឹងហើយបើយើងចេះតែវាយដំច្រំធាក់សត្វធៀបអីហ្នឹងបើអាត្មាស្អប់ចេះដែរមនុស្សស្អប់មនុស្សចេះខ្លួនមនុស្សប៉ុន្តែទៅឆ្លោះជាមួយសត្វអាត្មាគិតចុះគិតឡើងគិតថាសង្ស័យតែគាត់ទៅយដូនមួយសត្វក៏មិនដឹងញោមញាតិញោមមានដើរស្ដាប់អាត្មាទេសនានិយាយឯងសានក៏គេនិយាយថាបើឆ្កែព្រោះកុំព្រោះឆ្កែវិញហើយបើឆ្កែព្រោះហើយយើងទៅព្រោះជាមួយឆ្កែបានន័យថាយើងឲ្យឆ្កែហ្នឹងយដូនមួយគ្នាអញ្ចឹងមិននិយាយប៉ែមានធំអាហ្នឹងវាអញ្ចឹងរឿងហ្នឹងវាអញ្ចឹងណាទៅឆ្លោះជាមួយសត្វហ្នឹងដូចមន់អីហ្នឹងអូវស៊ីទៅមកគេរឿងបានណាកំប៉ុងហ្នឹងយ៉ាងច្រើនមកទូដៃបន្តិចណាមានយាយមួយជេរមន់ឆ្ងាញ់ខ្ញុំនៅករីវងមន់ពោះកាយស្រូវនិយាយតាមគាត់ទៅសុំមកទោសហ្នឹងឯងក្មេងមិនចេះដើររស់ស៊ីទេមួយថ្ងៃមួយថ្ងៃដើរស៊ីរបស់គេអ៊ីមិនស្អីគេនេះអឺញោមអាត្មាប្រាប់អាត្មាដល់ពេលហើយគាត់ក៏លាន់មាត់សួរគាត់ថាយាយឯងជេរអាណាគេគាត់អាត្មាជេរគាត់ហ៎យាយនោះថាអញជេរមន់នេះវាក្មេងខ្ញុំដើររស់ទេហើយធ្វើដូចមន់នឹងចេះស្ដាប់មនុស្សអេយាយនេះអាត្មាដល់យាយនេះសង្ស័យទូតមួយមន់អេយាយស្អាតមកញោមយាយតាមពាក្យគាត់ទេមែនអាត្មានេះទេយាយនឹងនៅរាល់ថ្ងៃថ្ងៃមុនអាត្មាទៅជួបនិយាយរឿងហ្នឹងគាត់សោយកាច់កកាច់សងអេនិយាយមួយមន់ទៅដូចនិយាយមួយមនុស្សខ្លួនក្មេងដើររស់ស៊ីដើរស៊ីរបស់គេមិនស្អីគេនេះហើយធ្វើដូចមន់ហ្នឹងវាលឺទេមន់ហ្នឹងវាចេះស្ដាប់ភាសាមនុស្សទៅមានអីញោមអានោះវាអត់ចេះហ្នឹងណាអេដល់កហើយញោមអញ្ចឹងបានថាខ្លួនជាមនុស្សហើយទៅឆ្លោះមួយសត្វបាទអាត្មារបាច់បក់ចដូនមួយសត្វហ្នឹងហើយមើលទៅអញ្ចឹងកុំឆ្លោះមួយសត្វញោមសត្វតែគ្នាវាអត់មានបញ្ញាទេកាមសញ្ញាកោចរៈសញ្ញាអាហារសញ្ញាចេះស្វែងដូចគ្នាមរណៈសញ្ញាមានដូចគ្នាតែវាអត់មានធម្មសញ្ញាបានតែសត្វដែលរិឆានវាអត់មានបញ្ញាដូចមនុស្សទេមនុស្សយើងមានបញ្ញាចេះគិតអាកន្លែងល្អកន្លែងអាក្រក់កន្លែងត្រឹមកន្លែងត្រូវកន្លែងបន់កន្លែងបាបកន្លែងខ្ពស់កន្លែងទាបណែអាហ្នឹងបានគេហៅមនុស្សហ្នឹងហើយបើមនុស្សអត់ដឹងគុណអត់ដឹងទោសអត់ដឹងបន់អត់ដឹងបាបអាហ្នឹងប្រហែលឆ្កែញោមញោមណែមនុស្សអញ្ចឹងដល់អាអ្នកទេចនាំនិយាយថាម៉ែល្ងងអ៊ូល្ងងអាហ្នឹងប្រហែលឆ្កែញោមយើងគិតថាបើម៉ែល្ងងអ៊ូល្ងងបកើតក្បាលវាកើតបើល្ងងដល់ហើយគាត់ណកើតចេញមកច្បាច់ងាប់បដោយអាហ្នឹងល្ងងតែចាំក្បាលវារស់ឡើងប្រពន្ធបាទលោកហើយវាថាម៉ែអើយល្ងងអាហ្នឹងអន់ចឹងឆ្កែទៀតនេះមែនណាដាក់វាដាក់ដោយដល់អាកូនថោកទៀតចឹងស្អប់អាត្មាចូលចិត្តទេអាកូនថោកទៀតចឹងចឹងស្អីអាណាសែម៉ែហ្នឹងល្ងងណាកូនសំទោសម៉ែអើល្ងងណានេះម៉ែអើល្ងងណាអាកពើអាហ្នឹងហៅវាអាកពើព្រោះអាកពើអត់ដាតអាហ្នឹងកពើវាអត់ដឹងម្ចាស់ទេអញ្ចឹងវាអត់ដឹងម្ចាស់ទេកពើបោះចំណៃឲ្យវាស៊ីរាល់ថ្ងៃថ្ងៃមួយម្ចាស់ផងជើងផងជើង
ធ្លាក់ភីញោមងាប់វាមិនដឹងម្ចាស់ណាអញ្ចឹងអាកូនដែលមិនដឹងគុណម៉ែអូប្រហែលអាកពើណាដាក់ឲ្យដល់អញ្ចឹងមកឲ្យរៀងអានឹងឲ្យសមមុខនេះស្រមៃអូល្ងងម៉ែអូបើគាត់ល្ងងគាត់មិនមិនមែនចិញ្ចឹមកូនមិនមែនចិញ្ចឹមកូនណាម៉ាម៉ាអ្នក8អ្នក10អ្នករស់ហ្នឹងបើល្ងងអញ្ចឹងមែនទេញោមអត់ល្ងងទេម៉ែអូឆ្លាតឆ្លាតណាស់ដើម្បីកូនណាដើម្បីកូនសុខចិត្តណាតបុនគេចូលតែ2000ទេហូបតិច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 សុខចិត្តច្រកស្បោយួយកូនកាត់គេកាត់ខ្មាស់ណាគេសួរជួយយាយបាននោះណាច្រើនមកយាយនោះចុកបោអើយគេឲ្យមិញបើតាមពិតគេមិនឲ្យណាឯងលួចចាក់បោះគេសោះកាត់គេកាត់ខ្មាស់ដើម្បីអីណាដើម្បីកូនមែនទេបបោមកថងហ្នឹង3អ្នកដែរដល់3អ្នកវាឆ្អែតគួសមដែរវាអាចសម្រួលបានអស់1500ដែរមែនទេយ៉ាងអន់ក៏អន់សល់វិញ10000ដែរហើយគាត់ល្ងងស្មានតែចេញមកអាអ្នកមិនល្ងងអាអ្នកចេះជាងម៉ែជាងអ៊ុហ្នឹងទៅរស់ស្អីឲ្យម៉ែឲ្យខ្លះសត្វតែពួកអាអំផ្លាញអាខ្លះការហើយកំណត់ថោករស់ស៊ីមានបានអត់ដឹងម៉ែអ៊ុដល់វាលេងគ្នាវាយកកូនឲ្យម៉ែមើលទៀតអាកូនអន់ចាំនិយាយទេមែនទេហើយមកដេកស៊ីតាមថៃនៅហ្នឹងឲ្យម៉ែខ្ញុំកញ្ចេះឲ្យកូនទៀតអីសវណ្ណរឿងម៉ែអ៊ូទៀតអានេះជាកពើរបស់ញោមកូនបើថាបានល្អនេះឡុងចន្ទថាយោចុះបាច់សោយទេអឺណាម៉ូតូទិញឲ្យអ៊ូជិះទិញឲ្យអ៊ូមួយឥឡូវសួរម៉ែអាម៉ែចេះជិះទិញឲ្យម៉ែមួយទៀតទូរស័ព្ទអ៊ូមួយម៉ែមួយគ្រាន់តែ50ចាក់ទូលេខនេះมันធម្មតាទេញោមមកលោកកម្រងធ្វើផ្ទះឲ្យម៉ែប្រហែលជាតម្លៃ100,000 ដុល្លារផ្ទះប៉ុន្តែវាមិនតាន់មានលុយហើយផ្ទះនឹងធ្វើចាប់ដើមធ្វើប្រហែលជាខែ2ខែ3ក៏ចាប់ដើមធ្វើញោមណាមានសទ្ធាអីឲ្យមានញោមណាមានលុយចាយមិនអស់អីអាចប្រកេនឡុងចន្ទថាអី20លាន30លាន10លានអីគឺយកទាំងអស់បងມັນប្រកាន់ណាយកទាំងអស់ពួកផ្ទះហ្នឹងត្រូវសរេហ្នឹងត្រូវផ្ទះពីរខ្នងចាក់ដីមកស្អាតរៀបចាក់សាបក្រាលអិតដាក់លបងពាត់ជុំវិញហើយដាក់បាសមួយឈុតដាក់ទូទាស់មួយក្បាលដីមួយឲ្យអោម៉ែជាងរោខេយប់យប់អឺនិយាយទៅធូលអោកនិយាយមានញោមមួយក៏ថាហើយលោកនេះនិយាយធូលហុយយាយធូអើយធូចុះគាត់ណានិយាយមានស្អីទៅបាក់ញោមចឹងហ៎មនុស្សឆ្នាំថោះទុំសាយឆ្លាតចង្អប់ហ្នឹងទេសនាចាំបាច់មើលធោះអីមើលអំបុកម្ចាស់បនក៏និយាយដើមម្ចាស់បនរួចបានរោមដែរហ្នឹងហើយលោកផ្សេងធ្វើបានដូចថ្មទៅមិនរួចអញ្ចឹងបានថាដងពីកំណើតវាខុសគ្នាមនុស្សយើងដងធម្មជាតិអាដងធម្មជាតិនេះប្របាក់រកអ្នកត្រាប់តាមញោមមិនងាយទេតើបាកាច់ប្របេតាមគេសនុកឯងបើថាដងឡុងចន្ទថាប្របាក់អោគ្រូតាមបងនិយាយនេះម្ដងមនុស្សម្ដងត្រូវតឹងតឹងត្រូវធូធូណ៎នេះវាពិបាកនិយាយអីអោវាខុសគេអាត្មាចំណាំទេថាទេទេខុសគេបើទេដូចគេអាត្មាអត់ទេទេទេដូចគេគឺអត់ហ៊ានឲ្យញាតញោមខឹងទេញាតញោមជាពុទ្ធបរិស័ទទាំងឡាយចម្រើនពរញាតញោមញាតញោមចម្រើនពរញាតញោមចង់ទៅជួបនាងវិសាខាទេញាតញោមអើញាតញោមចង់ទេចង់អើបើចង់ញោមឯងងាប់ឥឡូវទៅនឹងជួបនាងវិសាខាហើយញាតញោមអានឹងកាច់ប្របេញោមណាអាត្មាអត់
ទៅមុខអ្នកចង់អាចបើមុខហ្នឹងមែនមុខអ្នកចង់អើយលោកហើយលោកណាចេះញោះញោះញោមញោមឲ្យសុបាយទៅអាត្មានិយាយតិចចប់ឡោះព្រោះម៉ោងច្រើនហើយអូម៉ោងជិត10ហើយម៉ោង 7:30 ម៉ានទៀតទេនិយាយលេងណាអញ្ចឹងបានថាអឺឈឺថ្មិញដល់ហើយសង្ស័យអត់មានអីទៅពីនឹងមកទូលបងញោមនេះសារយហូតឯងដឹងស្អីអញ្ចឹងនេះអស់កំឡាមែនណាអឺកើអស់កំឡាដាក់មួយសិនណាកើកើដល់ដាក់មួយសិនណាខារបោដែងអ្នកតស៊ូដល់ចាអានេះអត់ទឹកកកដោយពិបាកលេខបន្តិចញោមព្រោះវាអត់ចាក់បាយសាយដឿយាយបាក់ថ្មីអស់ឡើយណែណែអូបាក់ស្រាប់ហើយព្រះអង្គណាសាធុញោមណែអញ្ចឹងបានថាបែរមកវិញថាអាយើងសុំថាឲ្យវាអត់រោគនឹងសុំមិនបានទេតែកុំបៀតបៀនគេមនុស្សក្តីសัตว์ក្តីយល់ល្អញាតញោមអត់ធ្មត់អត់ធន់ឲ្យច្រើនតិចណាអអាទី4ទី4សុំថាបើអស់ជីវិតឲ្យសុំឲ្យតកលឋានសួគ៌សុំអត់បានទេញោមធ្វើមិនបានបានចេះឲ្យទានចេះធ្វើបុណ្យចេះសមាទានសិល5សិល8វរៈសោយជាប់ញោមអស់ជីវិតដឹងទៅឋានសួគ៌មកអានឹងអញ្ចឹងតែបើយើងចេះថាអើយព្រះអង្គអើយសុំជួយបើខ្ញុំស្លាប់កាលណាសុំឲ្យតកើទេវតាប៉ុន្តែមន់ជេរសិមីតកោហេកឲ្យតកើទេវតាបើទៅវត្តវិញទៅវត្តទៅដោស្រាក់យោអាថ្មីបោះលោករហូតឲ្យសារតកើទេវតាហ្នឹងណាឲ្យបើលោកបានបាបវិញអាថ្ងៃណាមហូបអត់ឆ្ងាញ់បានដាក់អាថ្ងៃណាមន់ស្ងោដាក់ហូបខ្លួនឯងរហូតចាកំណត់ចេញមកអញ្ចឹងឲ្យសារតកើទេវតាអីបើសល់វិញបាច់និយាយទេសោតសោតមិនត្រូវទៀតសល់សោតមិនត្រូវទៀតនោះអីបើគេថាបើថាសោតមិនត្រូវឲ្យសួរគេសួរអាចារ្យសួរអីគេប្រាប់អត់ទេរឹកប៉ាណាទេប៉ាតាគាត់មិនសោតអញ្ចឹងលេងប៉ាតណាទេប៉ាតណាវេរមណីទៅអត់ថ្មីអាណាក៏ប៉ាតដែរខ្ញុំនេះវាតោះអញ្ចឹងទៅខ្ញុំទៅជាប៉ាតណាទេប៉ាតណាវិញមកមានយាយមួយនោះគាត់មិនសូវចេះខ្លាំងគាត់ទៅចូលសិលថ្មីដល់ចេញមកច្បាស់ជាងគេហ្មងប៉ាណាតែប៉ាតាគាត់តាណាក៏តាណាវេរមណីបើយាយមួយទៀតដល់តែច្បាស់ជាងហ្នឹងទៀតតាណាក៏ដូចតាណាវេរមណីសក្ការអេវាទៅឲ្យចេះទៅញោមហើយមុខដូចយាយនេះហ្នឹងមកជួយថ្មីគឺថ្មីណាស់តកៅស៊ីថ្ងៃនេះពេតណាត់ទៅឆ្កោះថ្មីអត់បានទៅទៀតនេះពេតលីហួរពេតលីហួរសេវានេះណាអរគុណញោមផល្លាបើពេតដុកទ័រនៅសេវាហ្នឹងគាត់ថ្ងៃមុនអាកូនសិស្សបតោកសរោម5កផ្លោកទៅគិតលុយគាត់អត់យកទៀតអីគាត់ថាបានតកភ្លាមយេអេថាភ្លាមបានភ្លាមញោមយេថ្លោមធំតានេះយ៉ាក្រំបើមែនទេណា
ថាភ្លាមបានភ្លាមមកណាថាភ្លាមបានភ្លាមដាក់មួយសិនអេថាភ្លាមបានភ្លាមឥឡូវចិត្តស៊ូងយកបោះគ្រឿងមួយឆ្នាំហ្នឹងខោវិន័យណែទៀតដឹងទៀតអូចេះមកទៅដូចដែរប៊ូយាយនេះសង្ស័យតោងនិយាយដើមលោកអស់មិនយល់ណាចឹងបានថាសុំមិនបានទេញាតិញោមណាសុំថាឲ្យកើតឋានសួគ៌តេអាសិលក៏មិនសុំមកទៀនក៏មិនឲ្យអាបុនក៏មិនធ្វើនឹងសុំមិនបានទេចង់ទៅកើតឋានសួគ៌ងាយទេទៀនណាំងសកស័កសោប៉ាណាំងទៀនណាគឺជាចន្ទដើរទៅកាន់បរលោកអាដោយពាក្យចាស់គេពោលថាម៉េចសិលជាយានទៀនជាស្បៀងសិលនឹងជាយានជំនិះត្រួយយើងមិនឲ្យធ្លាក់នៅកំណត់អបាយភូមិទាំង4ជាដើមដោយអំណាចមានសិលអញ្ចឹងញាតិញោមសមាទានទៅសិល5ក្តីសិល8ក្តីរក្សាតាមឧបនិស្ស័យដែលញោមរក្សាបានណាបានបណ្ណាយោប៉ុណ្ណឹងទៅញាតិញោមណាអនុមោទនីហើយជាចុងក្រោយនេះគ្រាន់តែចង់ផ្ដាំផ្ញើកូនចៅថាបន100ថ្ងៃនេះគឺជាបន់តកណានុបទានសុបសាទហើយបន់100ថ្ងៃនេះគឺជាបន់តកណានុបទានអញ្ចឹងតកណានុបទានគឺជាទានដែលគេធ្វើដើម្បីតាមបទិសជូនចំពោះអ្នកស្លាប់ហើយអ្នកស្លាប់នឹងចាំបាច់ត្រូវតែធ្វើជាមួយបដិគិហកៈគឺលោកអ្នកមានសិលអ្នកមានសិលប្រៀបដូចជាទីទួលញាតិញោមអនតេឧតកੰងវុដ្ឋੰយថានន្នੰប្រវត្តន្តេអេវមេវៈអេតោតន្នੰពេតានੰឧបកម្មបតេទឹកធ្លាក់ចុះក្នុងទីទួលរមែងហូរទៅកាន់ទីទំនាបដូចម្ដេចមិញទៀនដែលញាតិញោមបានឲ្យហើយអំពីលោកនេះរមែងសម្រេចផលដល់អ្នកស្លាប់ទាំងឡាយដូចនោះដែរសូមអនុមោទនាហើយបងយើងនេះមកព្រឹកថ្ងៃត្រង់ឬក៏រាប់បាទណារាប់ឆានពេលព្រឹកហើយឆានត្រង់ទៀតណាបំណាច់ទៅធ្វើអញ្ចឹងទៅញោមធ្វើឲ្យវាណានេះវាគ្មានអស់ប្រមាណចង់ផឹកចង់ក្លែមចាំចោលបត់សិនថ្ងៃបន់សុំចិត្តតែមួយយប់មួយថ្ងៃហ្នឹងហើយនឹងពេលព្រឹកមកព្រឹកថ្ងៃត្រង់ទៀតគេរើរោងទៅបាត់សល់ជើងសល់កញ្ចក់យុទ្ធគ្នាយើងម្ដងបែកខ្វល់តែមានរូបមានកម្មតែមានស្រាឆ្នាំច្បាស់ជាមានស្រាសអព្រោះហ្នឹងតាចានហៀងយកមកវិញបើមកនេះពីមុនសារណាំចំហ្នឹងចឹងបាននឹងត្រូវរឿងអើត្រូវរឿងមកមកយំណាអីចុះអាហ្នឹងអាត្មាចេះពីអាចារ្យយូគីឯងពីហ្នឹងចារ្យយូគីក៏កុំខ្វល់គុណតាមានរូបមានកម្មតាមានស្រាឆ្នាំច្បាស់ជាមានសាសអពីហ្នឹងមិនដល់ចិត្តគ្នាតាទៅចេញទឹកមិនទេហើយណតានឹងដល់ហើយមែនហើយតានឹងដងព្រោះរយឆ្នាំក្រោយអត់ទេណិតគាត់អឺអំឡងឲ្យញោមឯឡានមិញមានចូលមកដល់រោងណាឥឡូវទៅវិញជូនអាត្មាទៅហងប្រយ័ត្នខ្មោចលួងឡាននៅផ្លូវមុខមានហេតុមកណាព្រោះឡាននេះវាទៀបណាឡានវាទៀបបើដល់មុនវាខ្ពស់ឲ្យមុនសេរីចោលបាត់ហើយអានេះវាទៀបញោមហើយប៉ង់មួយប៉ង់មុខទៀតដល់អញ្ចឹងទៅវាពិបាកនឹងចូលចប់តលែកតែកនៅនឹងនឹងអញ្ចឹងបានថាចាំបាច់ត្រូវតែធ្វើជាមួយអ្នកមានសិលអ្នកមានសិលដូចជាទីទួលទៀនដែលយើងមានប្រកេនលោកនឹងមាន
បច្ច័យ4មានបបរមានបាយមានបច្ច័យអីណាអាហ្នឹងដូចទឹកញាតយើងដែលចាំទទួលចំណែកទៀនហ្នឹងដូចអ្នកនៅអង្គុយក្បែរជើងទួលធម្មតាទឹកភ្លៀងបើធ្លាក់មកពីលើវាហូរមកជើងទួលចឹងមែនទេញោមទៀនយើងក៏ដូចគ្នាដែរយើងប្រគេនប្រសងហ្នឹងគឺប្រសងគឺជាទីទួលហើយទៀនយើងហ្នឹងដូចជាទឹកដែលញាតចាំទទួលទៀនហ្នឹងគឺនៅដូចអ្នកដែលនៅក្បែរទួលជើងទួលដូចអ្នកធ្វើស្រែក្បែរជើងទួលចឹងណាណាដូចថាអ្នកខ្លះធ្វើស្រែជើងភ្នំចឹងណាអត់បាច់ព្រួយរឿងដាក់ទឹកមេឃភ្លៀងមកវាហូរមកឯងហើយវាអត់ជាប់ទៀតវាអត់បាក់នាំមកស្អុយគល់ទៀតវាដល់បើចង់អោបប្រហូរវាកាត់តាមតិចវាហូរបាត់ហើយដល់ពេល2-3ថ្ងៃភ្លៀងមកទៀតគ្នាណាអញ្ចឹងរស់ស្រួលមែនទែននិយាយនឹងអស់គ្នាទៅនៅក្នុងរៃអស់គ្នាអញ្ចឹងណាអញ្ចឹងបាននេះគ្រាន់តែផ្ដាំផ្ញើប៉ុណ្ណឹងហើយមួយទៀតគឺយើងធ្វើទៀនហ្នឹងគឺធ្វើបុណ្យយើងត្រូវផ្ចិតផ្ចង់សម្រាប់សម្រាំងតិចដែរសម្រាប់សម្រាំងតិចដែរពេលយើងធ្វើយើងអីហ្នឹងគឺប្រគេនអីឲ្យប្រគេនខ្លួនឯងពេលឧទ្ទិសអីហ្នឹងក៏យើងឧទ្ទិសខ្លួនឯងអញ្ចឹងទៅព្រោះយាយតានេះគាត់គ្រាន់តែជាអ្នកមកចូលរួមញ៉ាំងកម្មវិធីបុណ្យយើងឲ្យបានកោះកោទេអ្នកដែលឧទ្ទិសបុណ្យកុសលអ្នកដែលត្រូវប្រគេនដល់ញាតិគឺយើងម្ចាស់បុណ្យឯនេះទេសូមអនុមោទនាហ្នឹងហើយវត្ថុទេសនាចំណុចសំខាន់ថ្ងៃនេះគឺអាសុំមិនបានមាន4អាហ្នឹងសំខាន់មែនទែនទី1សុំថាឲ្យមានទ្រព្យសម្បត្តិសុំមិនបានទី2សុំថាឲ្យមានយុសៈខ្ពង់ខ្ពស់កើតចំពោះក្រុមគ្រួសារខ្លួនក៏សុំបានទី3សុំថាកុំឲ្យឈឺក៏សុំបានទី4សុំថាសុំកុំឲ្យមានបើស្លាប់ហើយកុំឲ្យកើតតកើតឋានសួគ៌អាហ្នឹងក៏សុំមិនបានដែរហើយអាត្មាក៏បកស្រាយតាមនឹងហើយអស់ហើយញាតិញោមសង្ឃឹមថាស្ដាប់បានទាំងអស់គ្នាអនុមោទនាការចូលរួមសម្ដែងថ្លាថ្លែងពធទេសនាចប់ប៉ុណ្ណេះទៅញោមសំខាន់តយភីទោះរាល់កំហុសខុសឆ្គងកន្លែងណាមិនសមរម្យអីយាយកុំប្រកាន់ណាណាព្រោះស្រឡាញ់យាយពេកបាននិយាយលេងមួយយាយនោះហើយសូមជូនបុណ្យកុសលដល់កូនចៅម្ចាស់បុណ្យជូនបុណ្យយាយតាទាំងអស់គ្រប់គ្នាទាំងអ្នកចុងភៅទាំងអ្នកបំរើភ្ញៀវទាំងអ្នករត់តុកទាំងអ្នកលើកកែវលើកពេងលើកចានលើកឆ្នាំងទាំងអ្នកលួចវិចបំឲ្យគេដឹងអីទាំងអស់គ្នាហ្នឹងគឺតែសូមឲ្យបានបុណ្យស្មើស្មើគ្នាអនុមោទនាការចូលរួមសម្ដែងថ្លាថ្លែងសន្មតថាចប់ប៉ុណ្ណេះឯងអេវ៉ាំង